ទៅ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 ទ
សូមផ្ដាំដល់ហើយមីអូនអើយស្រីស្រីណាសូមកុំអោយឆ្លៀកខ្លីខូចអ្នកចុបៃអស់ហើយជីវ៉ាណាពីធ្វើយ៉ាងណាស្លៀកពាក់ឲ្យសមរម្យណាសំជាស្រីកមុំពីដូនតាតែយើងជាស្ត្រីខ្មែរត្រូវចេះថែវប្បធម៌ជាខែមឡាអើយបានដឹងចោះណាបាត់ពេលវេលាយើងវាខ្លីឥឡូវខ្ញុំបាទអ្នកជៀងព្រមទាំងអ្នកលេងទៅបីសូមលើកដៃហើយគោរពលាក៏សូមជូនពរដល់លោកយាយលោកតាលោកពូលោកមីងលោកអ៊ំណាសូមឲ្យព្រមទទួលទានមានបានក្នុងឱកាសឆ្នាំថ្មីបើសិនជាមានឡានហើយជីងថ្មីចែកយ៉ាងទៅបីហើយជីងផងឯអេអេអេហើយអបងប្អូនអើយព្រោះពេលវេលាយើងនឹងក៏វាអស់ហើយខ្ញុំបាទអ្នកចម្រៀងទាំងពីរសុទ្ធតែកំឡោះឥឡូវក៏សូមនៅដៃខណ្ឌីអភ័យទោសណាបើសិនជាខ្ញុំបាទអើយច្រៀងខុសតាមក្បួនតម្រាសូមមេត្តាគុំយកទោសបីឥឡូវខ្ញុំបាទឲ្យថ្ងៃនេះចុះបីសូមលោកលីគ្រប់លីអើយទាំងពីរហើយអេអេអើយគ្រប់លីអើយទាំងពីរហើយ